បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងបើកឡានដើររកកូនឡានទូចទៀតហើយដើររកកូនឡានទូចតែលើកហ្នឹងដើររើក្នុងទឹកម្ដងអូខេអ្នកនរគ្នាឥឡូវយើងបន្តដំណើរបញ្ចេញដំណើរដើររកកូនឡានទូចអូនោះឃើញមួយឃើញស្មោលមួយហើយនេះក្នុងទឹកអ្នកនរគ្នាអូខេបានអិចមួយហើយឥឡូវយើងយកមកដាក់ក្នុងឡានរបស់យើងអូខេបន្តដំណើរទៅទៀតអូនោះឃើញហើយអូខេឃើញកាបុលមួយហើយឥឡូវយើងយកមកដាក់ក្នុងឡានរបស់យើងឥឡូវយើងបន្តដំណើរទៅទៀតអីយ៉ាដល់ផ្លូវកាច់ហើយអូនោះឃើញហើយយោឃើញមួយទៀតហើយលាងឲ្យថ្មីតិចអូខេឥឡូវកិនដីឥឡូវយើងយកមកដាក់ក្នុងទ្រុងឡានយើងអូខេឥឡូវយើងបន្តដំណើរទៅទៀតអូនោះឃើញមួយទៀតហើយអូខេបានឡានដឹកដីមួយទៀតហើយឥឡូវយើងបន្តដំណើរទៅមុខទៀតអីយ៉ាឃើញមួយទៀតហើយអូខេបានឡានទឹកដីមួយទៀតហើយអ្នកនរគ្នាឥឡូវយើងដាក់ចូលក្នុងទ្រុងឡានយើងអូខេអ្នកនរគ្នាអូនោះនៅកូរ៉េគឺមិនយកបានអ្នកនរគ្នាអូនៅកូរ៉េយោយស្ត្រីអ្នកគ្នាអូខេហើយយើងដាក់ចូលក្នុងឡានទេចឹងវីដេអូមានប៉ុណ្ណឹងទេអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយកុំភ្លេចជួយចុច like ចុច subscribe ឲ្យខ្ញុំម្នាក់មួយផងអូខេអ្នកនរគ្នាបាយបាយ